យត្រៃបងណាអស់ហើយតែស្មាត់ស្មាត់ណាអូត្រៃបងអលីណាមកអត់អីដែរនេះមកកំដរគេនេះមកនេះកំដរហ្នឹងមកបើដល់ត្រៃមានថាចាំខើចាំខើអូយត្រៃបងថ្ងៃនេះស្ដាប់នេះអស់លីចាំខើបាយអូចាប់បាយអើយអានេះត្រង់ព្រៃធំហើយដំណើរតស៊ូទៅពពកបងអើយតើផ្លូវម៉ែផ្លូវអឺអាសងព្រេងអ្នកបក់ត្រីបងអូនអើយតមុនតមុនណាមកលើកមកដល់ហើយ2 4 6នាក់គាត់ឲ្យជួយម៉ូតូ1 6នាក់ម៉ូតូ1រុញសំមុខអ្នកប្រយុទ្ធyou
Mà tí tí tao lại bông. Tao lại bông, tao lại. Bye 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 bye. Đợt thấy ạ, đợt thấy ạ. Lòi ơi, lòi ơi. Đây đã điên mà. Ê ê crom crom ni ra ca crom ọt khlien. À, crom ọt khlien. Đợt pên, đợt là pên trai chân, khlien hều. Mên ọt khlien mên ọt xí nè, ọt khlien miên xí ạ. Ọt khlien nè. មានអត់ឃ្លៀនខ្វះខាតទេណាមើលត្រីហើយណែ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 លីសទៀតបើត្រីមានលីសទៀតណាអានោះខាងប្រហុកខាងប្រហុកចែកគ្នាណាខាងនេះអត់គេជំនាញគាត់ជំនាញចូលហាងនេះហាងគេបកចឹងអោកោណាអាចបាក់វាដល់មកថាអត់មានបាក់ទេខាងទៅហាងទៅហាងខាងនេះដុតទេដៃនឹងដុតក៏ល្អអ្នកបកត្រីក៏ល្អបកអញ្ចេះបកខ្នាតអ្នកចូលហាងបកអញ្ចោះបកអ្នកដើរបឹងបាទមានពីរសំខាន់ណា